បាទទី1ទី1បងប្អូនទាំងអស់គ្នាត្រូវដឹងថាតើខាងណាជាអង្គធាតុប្រតិករខាងណាជាអង្គធាតុកកកើតអញ្ចឹងបងប្អូនត្រូវចាំទាំងអស់គ្នាអញ្ចឹងអាផ្នែកនេះនេះផ្នែកនេះគេហៅថាអង្គធាតុប្រតិករបាទអង្គធាតុប្រតិករហើយអានេះគេហៅថាអង្គធាតុកកកើតការថ្លឹងសម័យកាលគីមីគឺធ្វើយ៉ាងណាឲ្យអាតូមរបស់វាបាទន័យថាអាតូមនៃខាងអង្គធាតុប្រតិករស្មើនឹងអង្គធាតុកកកើតស្មើអង្គធាតុកកើតរឿងទី2រឿងទី2យើងត្រូវដឹងពីធាតុផ្សំរបស់វាបាទឧទាហរណ៍ថាអានេះគឺនៅក្នុងអង្គធាតុប្រតិករតើនៅក្នុងអង្គធាតុប្រតិករមានអាតូមអ្វីខ្លះអញ្ចឹងនៅក្នុងអង្គធាតុប្រតិករគឺមានអ៊ីដ្រូសែននិងអុកស៊ីសែននេះនេះនេះអ៊ីដ្រូសែននិងអុកស៊ីសែនហើយអង្គធាតុកកើតគឺវាមានអ៊ីដ្រូសែននិងអុកស៊ីសែនដូចគ្នារឿងទី3ណាយើងស្ដាប់មួយមួយណារឿងទី3គឺតើអ៊ីដ្រូសែនមានប្រមាណអាតូមនៅអង្គធាតុប្រតិករនេះនេះអញ្ចឹងអ៊ីដ្រូសែននៅអង្គធាតុប្រតិករគឺមាន2អាតូមហេតុអីបានជាមាន2អាតូមដោយសារតែវាមានសន្ទុះ2នេះនេះបាទអាហ្នឹងគេហៅថាសន្ទុះរបស់វាណាអញ្ចឹងសន្ទុះគឺសម្គាល់ឲ្យចំនួនអាតូមបើវាមានសន្ទុះ2បានន័យថាវាមានចំនួន2អាតូមនេះនេះអុកស៊ីសែនសន្ទុះ2បើអុកស៊ីសែនសន្ទុះ2បានន័យថាអុកស៊ីសែនហ្នឹងមាន2អាតូមឥឡូវយើងដឹងពីធាតុផ្សំរបស់វាហើយចុះនេះបាទនេះយើងរូបមន្តរបស់វាគឺទឹកមកណាទឹកអញ្ចឹងនៅក្នុងទឹកនេះគឺអ៊ីដ្រូសែនវាមានសន្ទុះ2អញ្ចឹងអ៊ីដ្រូសែនសន្ទុះ2គឺអ៊ីដ្រូសែននេះគឺមាន2អាតូមអុកស៊ីសែនអត់មានសន្ទុះហ្នឹងបានន័យថាវាមាន1អាតូមអញ្ចឹងយើងត្រូវដឹងរឿងទី4ការថ្លឹងគឺយើងថ្លឹងអាកដាមុនគេអញ្ចឹងបើសិនជាយើងមើលអុកស៊ីសែននៅអង្គធាតុប្រតិករចាំបាច់ត្រូវតែមើលអុកស៊ីសែននៅអង្គធាតុកកើតបានន័យថាបើសិនជាយើងមើលធាតុអុកស៊ីសែនត្រូវតែមើលធាតុអុកស៊ីសែនដូចគ្នាមិនមែនយើងមើលអុកស៊ីសែនហើយទៅផ្ទៀងផ្ទាត់ជាមួយនឹងអ៊ីដ្រូសែនអត់ទេអញ្ចឹងបើសិនជាយើងមើលអុកស៊ីសែនអង្គធាតុនេះប្រតិករហ្នឹងអញ្ចឹងយើងមើលអុកស៊ីសែននៅខាងនេះវាមានប៉ុន្មានអញ្ចឹងនៅក្នុងអង្គធាតុប្រតិករវាមាន2អាតូមណាអុកស៊ីសែនហើយខាងនេះមានប៉ុន្មានអាតូមមានតែមួយទេអញ្ចឹងបានន័យថាវាតិចជាង2 2ដងអញ្ចឹងការថ្លឹងគឺថ្លឹងអាណាដែលតិចមិនមែនថ្លឹងអាណាដែលច្រើនជាងណាអញ្ចឹងអានេះវាតិចជាងយើងមើលមើលតិចជាងប៉ុន្មានដងអានេះមានតែមួយទេអុកស៊ីសែនខាងនេះមាន2អញ្ចឹងបានន័យថាយើងត្រូវតែបន្ថែមមេគុណ2ណាបន្ថែមមេគុណ2បាទបន្ថែមមេគុណ2មិនមែនដាក់មួយជាទេអត់ទេយើងបន្ថែមមេគុណ2បាទបន្ថែមមេគុណ2ណាអញ្ចឹងនៅពីមុខសមាសធាតុហ្នឹងគេហៅមេគុណបាទមេគុណហ្នឹងគឺបានន័យថាវាក្តោបទាំងអស់បែរថាគេត្រូវគុណណាគុណចូលគ្នាណាគឺត្រូវគុណអ៊ីដ្រូសែននិងគុណជាមួយនឹងអុកស៊ីសែនអញ្ចឹងពីរហ្នឹងគឺគុណបានអ៊ីដ្រូសែនផងគុណបានអុកស៊ីសែនផងអញ្ចឹងយើងឃើញថាអុកស៊ីសែនវាមានមេគុណ2អញ្ចឹងវាមាន2អាតូមបាទខាងនេះវាមាន2អាតូមដូចគ្នាតែយើងមើលអ៊ីដ្រូសែនម្ដងអញ្ចឹងអ៊ីដ្រូសែនឥឡូវវាឡើង4ណាឡើង4ហើយដោយសារតែសន្ទុះវា2មកគុណជាមួយនឹងអាមេគុណវា2ទៀតអញ្ចឹងវាឡើង4អាតូមហើយតែអានេះវាមានតែ1អាតូមវាមានតែ2អាតូមទេអញ្ចឹងយើងត្រូវបន្ថែមមេគុណ2ទៀតណាយើងត្រូវបន្ថែមមេគុណ2ទៀតមក OK នៅពេលដែលយើងបន្ថែមមេគុណអញ្ចឹងហើយគឺយើងចាប់ផ្ដើមផ្ទៀងផ្ទាត់ណាផ្ទៀងផ្ទាត់វាគឺយើងរាប់ណារាប់អាតូមទាំងអស់តើអង្គធាតុប្រតិករនិងអង្គធាតុកកើតស្មើគ្នានៅអញ្ចឹងនៅក្នុងអង្គធាតុប្រតិករអាតូមអ៊ីដ្រូសែនខាងនេះ4អានេះ4ដូចគ្នាអញ្ចឹងស្មើមួយហ่ะតោះឥឡូវយើងមើលអុកស៊ីសែនវិញម្ដងអុកស៊ីសែនអានេះ2បាទអានេះណាអង្គធាតុប្រតិករមាន2ហើយអង្គធាតុកកើតក៏មាន2ដូចគ្នាអញ្ចឹងវាស្មើណាស្មើមួយ OK អញ្ចឹងការថ្លឹងដំបូងឡើយគឺយើងត្រូវតែរាប់អាចំនួនអាតូមណារាប់ចំនួនអាតូមអង្គធាតុប្រតិករនិងអង្គធាតុកកើតទី2ត្រូវបន្ថែមមេគុណត្រូវបន្ថែមមេគុណចំពោះអង្គធាតុខាងណាដែលតិចជាងគេឃើញដូចលោកគ្រូនិយាយអញ្ចឹងមិញអុកស៊ីសែនខាងនេះមាន2នេះមានតែមួយទេនេះតិចជាង2ដងណាបើតិចជាងគឺគេចាំបាច់ត្រូវតែបន្ថែមមេគុណណាមិនបន្ថែមសន្ទុះទេគឺបន្ថែមមេគុណបាទកាលណាបន្ថែមមេគុណអញ្ចឹងអាអ៊ីដ្រូសែនវាកើនឡើង4ដងហើយដោយសារវាមាន2ស្រាប់នៅពេលយើងថែម2ទៀតវាឡើង4ហើយអញ្ចឹងឡើង4យើងត្រូវបន្ថែមមេគុណ2ឲ្យខាអង្គធាតុប្រតិករនេះដើម្បីឲ្យវាស្មើគ្នាទាំងអស់ណាបាទតើឥឡូវចំណុចខចំណុចខតើយើងត្រូវធ្វើដូចម្ដេចនេះចំណុចខនឹងដូចចំណុចកដូចគ្នាគឺយើងត្រូវតែមើលអ៊ីដ្រូសែនមុនគេណាមើលអាអាកដាលមុនគេកុំតន់មើលអានេះណាមើលអាកដាលមុនគេអង្គធាតុប្រតិករមាន2អាតូមអង្គធាតុកកើតមាន5អាតូមដោយសារសន្ទុះ5អញ្ចឹងតើយើងធ្វើទេបាទអានេះសម្រាប់សន្ទុះរបស់អុកស៊ីសែនគឺ40ឃើញទេ5 40ហើយអានេះគូអញ្ចឹងបើសិនជាយើងបន្ថែម2បន្ថែម3ក៏អត់ស្មើដែរអញ្ចឹងមានតែគុណឆ្លាស់បាទបាទគុណឆ្លាស់គុណឆ្លាស់លោកគ្រូចង់បានន័យថាបើសិនជាអានេះនេះអុកស៊ីសែនខាងនេះវាមាន5អាតូមអានេះមាន2អញ្ចឹងបើសិនជាសន្ទុះ5កន្លែងនេះយើងបន្ថែមមេគុណ5មកវាឆ្លាស់គ្នានោះបាទឆ្លាស់គ្នាឃើញទេហើយអានេះវាមាន2 2អញ្ចឹងយើងដាក់ មេគុណ2ហ្នឹងនៅពីខាងមុខមិនមែនបន្ថែមនេះឡើង10ទេអត់ទេលុបអានេះ5ចេញដាក់10អត់ទេយើងបន្ថែមមេគុណបន្ថែមមេគុណអញ្ចឹងយើងឃើញថាអាសូតយើងឡើងប៉ុន្មានឡើង4បាទឡើង4អញ្ចឹងអានេះវាបាទខាងអង្គធាតុកកើតមាន4អាតូមអានេះមានតែ2ទេអញ្ចឹងបន្ថែមមេគុណ2មកបាទស្មើគ្នាហាអូខេអញ្ចឹង easy easy ងាយងាយទេណាយើងយើងព្យាយាមស្ដាប់កាលណាយើងព្យាយាមស្ដាប់យើងអាចយល់បានតោះចំណុចគោបាទចំណុចគោដូចចំណុចខាងលើអញ្ចឹងឃើញថាអ៊ីដ្រូបាទអុកស៊ីសែនរបស់យើងអានេះគូបាទខាងអង្គធាតុប្រតិករគូខាងអង្គធាតុកកើតខ្សែអញ្ចឹងធ្វើមិនឆ្លាស់គ្នាទៀតហើយអញ្ចឹងបើសិនជានេះមាន3ដាក់មេគុណ3មកបាទមានមេគុណ3ដាក់3មកហើយអានេះវាមានអីគេមាន2អាតូមមាន2អាតូមដាក់មេគុណ2ឡើងមកគុណឆ្លាស់គ្នាណាបាទគុណមេគុណឆ្លាស់មកអាលុយញោមអញ្ចឹងវាឡើង4អាតូមហើយនេះមានតែមួយទេអញ្ចឹងបន្ថែមមេគុណដល់ដល់ទៅ4ណាបាទស្មើគ្នាណាទៀងទាត់មកនេះអាលុយញោម4អានេះ4ដូចគ្នាអុកស៊ីសែនប្រហែល6អាតូមអានេះអានេះវាមានបាទវាមានសន្ទុះ3ហើយអញ្ចឹងវា3អាតូមស្រាប់នៅពេលដែលវា3អាតូមមកគុណជាមួយមេគុណឡើង5មួយដែរដូចគ្នាអញ្ចឹងស្មើគ្នាអស់ហើយបាទនេះគេហៅថាប្រតិកម្មចំនួនណាប្រតិកម្មចំនួនដើម្បីបង្កើតកាបូនឌីអុកស៊ីតអូខេកាបូនឌីអុកស៊ីតតើយើងត្រូវធ្វើដូចម្ដេចថ្លឹងអាកដាលដូចគ្នាថ្លឹងអាកដាលគឺយើងមើលអុកស៊ីសែនមុនមកណាអុកស៊ីសែនអានេះវាមាន1ខាងអង្គធាតុកកើតមាន2អាតូមអញ្ចឹងធ្វើម៉េចអានេះតិចជាងតិចជាងប្រហែល2ដងអញ្ចឹងបន្ថែមមេគុណ2មកឃើញទេនៅពេលដែលបន្ថែមមេគុណ2ទងដែងស្រាប់តែទទួលបាន2អាតូមខាងនេះគឺតែមួយទេអញ្ចឹងបន្ថែមមេគុណបាទបន្ថែមមេគុណ2ឃើញទេនៅពេលដែលយើងធ្វើហើយផ្ទៀងផ្ទាត់មកណាថ្លឹងម្ដងផ្ទៀងផ្ទាត់ម្ដងថ្លឹងពីរដងមិនស្មើផ្ទៀងផ្ទាត់ម្ដងទៀតណាថ្លឹងហើយផ្ទៀងផ្ទាត់ថ្លឹងហើយផ្ទៀងផ្ទាត់ណាបើយើងមិនផ្ទៀងផ្ទាត់យើងមិនដឹងថាយើងខុសឬក៏ត្រូវទេអញ្ចឹងយើងត្រូវផ្ទៀងផ្ទាត់ផ្ទៀងផ្ទាត់ឲ្យអស់ណាឥឡូវយើងមើលកបោមខាងឲ្យធ្វើប្រតិករមួយអានេះមួយដូចគ្នាតុងដែង2អាតូមអានេះ2អាតូមស្មើអុកស៊ីសែន2អាតូមខាងឲ្យធ្វើកកើត2អាតូមស្មើងងបាទយើងមើលអុកស៊ីសែនដូចគ្នាខាងនេះមាន4អាតូមច្រើនច្រើនច្រើនអានេះមានតែ2ទេធ្វើយ៉ាងម៉េចបន្ថែមមេគុណ2មកនៅពេលដែលយើងបន្ថែមមេគុណ2ស្មើអុកស៊ីសែនណា4 4ដូចគ្នាកបោនេះ2អាតូមអានេះមានតែមួយទេអង្គធាតុប្រតិករអញ្ចឹងយើងបន្ថែមមេគុណ2មកឥឡូវយើងមើលដែកដែកអានេះមានប៉ុន្មាន3នេះណាដោយសារសន្ទុះវា3នេះសន្ទុះវា3 3អាតូមណា3អាតូមអានេះមានតែមួយទេបន្ថែមមេគុណ3មើលចំណុចចណាចំណុចចចំណុចចវាស្តៀងនឹងអាខាងនេះដែរខាងលើនេះអានេះដែរយើងឃើញថាយ៉ាងម៉េចបាទយើងឃើញថាយ៉ាងម៉េចយើងឃើញថាសែនទៀតហើយអុកស៊ីសែន3អាតូមអានេះមាន2ធ្វើយ៉ាងម៉េចបាទគុណឆ្លាស់ទៀតឆ្លាស់មកយើងដាក់នេះ3មកណាបាទដាក់នេះ3មកឆ្លាស់ហ្នឹងគឺឆ្លាស់ជាមួយអុកស៊ីសែនគ្នាទេបាទឆ្លាស់ជាមួយអុកស៊ីសែនគ្នាវាណាអានេះមាន3អញ្ចឹងកន្លែងនេះវាមានអុកស៊ីសែនស្រាប់ដាក់មេគុណ3មកហើយចុះនេះដាក់ប៉ុន្មានដែរដាក់2ដែរឃើញទេអុកស៊ីសែនឡើង6ណាអាលុយមីញ៉ូម4នេះឃើញទេ4សន្ទុះ2សន្ទុះ2គុណជាមួយមេគុណ2វាឡើង4ចុះកបោនមិនដែរបាទកបោនអង្គធាតុកកើត3អាតូមអង្គធាតុប្រតិករមានតែមួយទេអញ្ចឹងយើងបន្ថែមមេគុណ3ស្មើណាបាទបាទស្មើហើយអញ្ចឹងយើងឃើញថាបើសិនជាយើងព្យាយាមមើលវាអត់ពិបាកទេណាជាមើលអត់មានពិបាកទេយើងមើលបន្តិចម្ដងបន្តិចម្ដងណាកុំតក់ក្រហល់មើលមួយមួយទៅហើយកន្លែងណាមិនយល់អីយើងអាច comment នៅពីខាងក្រោមមកឬក៏អាចដាក់ជាប្រតិកម្មណាមួយមកគ្រូនឹងព្យាយាមមើល comment របស់ពួកយើងទាំងអស់គ្នាបាទបាទជួបគ្នានៅវីដេអូក្រោយទៀតបាទមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន bye bye.